តោតាទុតាទុយាយោកបាទលាសកម្មដែលមានតែព្រះចិត្តាក្រោះប្រមែប្រមូលបច្ច័យនិងយត្តានោះចង់ដឹងគុណជីវិតឯណចាក់អបោធិរវត្តមេធាគិរីត្រែមបាលញោមសូមឲ្យយើងបានប្រកបនូវពរទាំងឡាយគួរប្រការអាយុសូមឲ្យមានអាយុវែងបណ្ដាមានពរដើម្បីអរការតុកការបានតុកការសម្រាប់ជួយដល់ក្រុមមិត្តបានដែរបានបាយតាប្រកបដោយក្រៅការណាយោណាប្រវារបស់ហើយអតិសេកព្រះក៏បាញ់ខ្លាំងណាស់ហើយយន្តកាត់ប្រគួតប្រជ្រួចប្រវត្តិទេអើជាបងវត្តបាទបាទយោអូទៅទៅខំទៅទៅអាយោមកទៅថាទៅទៅមកវិញយោមកសំចាប់ហ៎បាទជាខំជំនួសព្រោះទីវត្តឲ្យជួយស្រេជួយខំជំនួសឲ្យជួយស្រេផ្កាឲ្យបាត់ជើងដាក់ឆ្ងាយឆ្ងាយទៅតែមានចាក់ត្រនមកស្អាត